ในเปย์มวยนั้นมีเตรียมมันเนี่ยโจตือกราบตูสัวป้องท่าหายได้บานมนุษย์ขอกนี่เนี่ยคลาการเมาอายุเวเนี่ยคลาอายุคลายเนี่ยคลาชื่อเฉินเนี่ยคลาชื่อติเนี่ยคลาการเมาโรซีเมียนเนี่ยคลาการเมาโรซีตังเนี่ยคลารูปสะอาดเนี่ยคลารูปมันสะอาดเนี่ยคลาฉลาดเนี่ยคลามันใส่ฉลาดเนี่ยคลาเตี้ยគេស្រឡាញ់គេចូលចិត្តច្រើនអ្នកខ្លះគឺគេមិនចូលចិត្តអ្នកខ្លះកើតក្នុងតកោខ្ពងខ្ពស់អ្នកខ្លះកើតក្នុងតកោថោទាបបានព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយតបថាកម្មង្សតេវិភេជតេយៈទីទាំងហើយណបណៃតតាយៈកម្មគឺអំពើដែលយើងបានសាងនឹងជាអ្នកចាត់ចែងឲ្យសត្វលោកបានខ្ពងខ្ពស់ឬក៏ថោទាបចឹងមិនមែនព្រះជាម្ចាស់អតិទេពអ្នកមកកំណត់ជោគវាសនាយើងឯងគឺកម្លាំងកម្មដែលយើងបានធ្វើនឹងឯងពូជដែលយើងបានដាំដុះទៅវានឹងផ្ដល់ផលមកឲ្យយើងវិញបានព្រះអង្គឆ្លើយតបនឹងព្រាហ្មណ៍នឹងថាអ្នកដែលមានអាយុខ្លីដោយបានសម្លាប់ជីវិតគេបៀតបៀនគេទៅឲ្យគេអាយុខ្លីពូជនឹងត្រឡប់មកខ្លួនឯងធ្វើឲ្យមានអាយុខ្លីអ្នកដែលអាយុវែងបានរក្សាសិលជាពិសេសបាណាស្រឡាញ់ជីវិតគេវិញឲ្យគេរស់នៅបានសុខជួយព្យាបាលគេជួយគេនៅពេលដែលគេមានទុក្ខឲ្យរួចផុតពីទុក្ខទោសហ្នឹងបននឹងនាំឲ្យមានអាយុវែងអ្នកដែលឈឺច្រើនដោយសារវាយទាត់ធាក់គេហ្នឹងមិនសម្លាប់ទេត្រឹមតែវាយទាត់ធាក់ចាក់អីចឹងទៅឲ្យគេឈឺចាប់អញ្ចឹងកម្មហ្នឹងវាផ្ដល់ផលវិញនាំឲ្យឈឺច្រើនកើតក្នុងពោះម៉ែតែមួយគេដតៃមិនអីព្រោះខ្លួនឯងឈឺច្រើនជាងគេហើយអ្នកដែលមិនមានអាពាធមិនមានជំងឺច្រើនដោយសារជួយព្យាបាលគេវិញព្យាបាលម៉ែព្យាបាលឪព្យាបាលអ្នកជំងឺបងប្អូនអីឬក៏មិនមែនជាសាច់ញាតិអីក៏ដោយហើយអ្នកដែលកើតមករោគស៊ីវិធូធាដោយសារមនុស្សនឹងចេះធ្វើទៀនចាំម៉ែចាំឪជួយសង្គ្រោះអ្នកដតីមិនជាមនុស្សកំណាញ់ឯមនុស្សកំណាញ់ដាំពូជរស់ស៊ីអត់សូវឡើងកំណាញ់ហើយចណែនទៀតនឹងធ្វើឲ្យជាងអៀតជាងអៀតទាំងចិត្តចឹងបន់ចូលអត់រួចទេអ្នកដែលកំណាញ់ហ្នឹងរស់ស៊ីមិនសូវឡើងរស់ស៊ីតាំងហើយអ្នកដែលកើតក្នុងតកោខ្ពងខ្ពស់ដោយសារចេះគោរពអនុមទូនចំពោះម្ដាយឪពុកចដូនចតាអ្នកមានគុណធម៌ហើយអ្នកដែលកើតមកក្នុងតកោថោកទាបពីព្រោះជាងេងជាងាងសម្ដីសម្ដៅអត់ចេះអនុមទូនមើងងាយមើលថោកគេចឹងទៅអាហ្នឹងដាំពូជតកោថោកទាបហើយអ្នកដែលកើតមកមានគេស្រឡាញ់គេចូលចិត្តច្រើនដោយសារអ្នកហ្នឹងមិនជាអ្នកទៅចណែននិន្ទាឈ្នាននេះនិយាយអេកអូចបកាច់បខូចគេទេអាហ្នឹងពូជហ្នឹងនាំឲ្យមានញាតិមិត្តបងប្អូនស្រឡាញ់ចូលចិត្តច្រើនហើយអ្នកដែលចូលចិត្តចណែននិន្ទាឈ្នាននេះនិយាយដើមបកាច់បខូចអេកអូចអាហ្នឹងបាបនាំឲ្យគេមិនចូលចិត្តគេមិនស្រឡាញ់គេមិនរាប់អានគេឃើញមុខគេអត់ចូលចិត្តមកហើយអ្នកដែលមានរូបស្អាតដោយសារមនុស្សនឹងមិនសូវចេះខឹងហើយធ្លាប់ជាអ្នកបរិច្ចាគសម្ពុតខោអាវអញ្ចឹងទៅនឹងមានរូបស្អាតទៅហើយអ្នកដែលរូបមិនស្អាតដោយសារចូលចិត្តខឹងច្រើនមុខកញ្ញេកញ្ញើឬក៏ធ្វើឲ្យប្រឡាក់ប្រលេះប្រឡោះកលែងសេនាសនៈសង្ឃឬក៏សត្វរបស់កលែងសាធារណៈបោះចោលទៅពីទៅពីអញ្ចឹងទម្លាប់មិនល្អហ្នឹងធ្វើឲ្យរូបរាងកាយហ្នឹងក៏អត់ល្អដែរអត់ស្អាតដែរកើតមកហ្នឹងអ្នកណាគេកើតមកស្អាតពីកំណើតតែម្ដងបាច់បោកបិទលៀបអីពេកទេហើយឲ្យបុគ្គលតិចជាអ្នកមានបញ្ញាច្រើនដោយសារមនុស្សហ្នឹងជួយចិត្តសួរជួយចិត្តនោមចេះដាក់ខ្លួនតែចេះត្រង់ត្រាប់ស្ដាប់អ្នកដតីជួយទំនុកបំរុងអ្នករៀនអ្នកសូត្រហើយអ្នកខ្លះទៀតអឺ
ียงกระอืดกระโตมมีเนี่ยมันเจ๊สดับมันเจ๊สู้มันเจ๊นอมันนาเต้อันนั้นดำปูมุ้ยคือปูมันฉลาดปูงงให้นั่งเนี่ยได้บริโภคเครื่องสว่างเครื่องยืนไอ้นั่งก็เมียนบาปกรรมมุ้ยนอมอ้อยโคตรสิแตะให้เรียนสูตรมันใส่ฉลาดมันใส่มุขหมดนั่งเกียรติจังบาลปองสดายจะรวมทั้งท่ากรรมแต่สัตว์บานเถื่อนนั่งจีเนี่ยจัดใจเอาบุกโกลนั่งบานกระปุกกระปุกหรือกอดเท้าเตียบไอ้นั่งอัติปุลในกรรมจ้าวันนี้ยังอาจสร้างกรรมทำไมโดยการผังแผงศึกษาเรียนโซต่อสู้พิเยี่ยมใส่กบจมวยสอบบาระให้ยังสร้างกรรมทำไมนั่งอาจนั่งช่วยเอาชีวิตนั่งบานภาษาหลังเวงประตูจิกรรมจ้ายังมันเสือหล่อก็ได้จังยังกลมตัวจัดไอ้ใบยังชีวิตยังมันโดยเกไปผัวสมปีบอลเว็บเซ็งคเนียមានប្អូនស្រីម្នាក់នេះគាត់សួរថាអឺក្នុងកណាកំពុងស្មុកស្មាញណាគិតពីរឿងអនាគតហ្នឹងវាសម័យសម័យច្រើនគាត់ចង់ខ្លាយធ្វើជាម្ចាស់ហាងនំខេកផងចង់ខ្លាយជាម្ចាស់សំអាងការផងហើយឥឡូវគាត់រៀនអគិសនីចង់ខ្លាយជាវិស្វករអគិសនីនោះផងហើយគាត់មានសមត្ថភាពដើម្បីឲ្យបានសម្រេចសេចក្តីសម័យនឹងទាំងអស់ទេមិនសូវធូរធារអញ្ចឹងឲ្យជួយបំភ្លឺផងអានឹងដល់ពេលខ្លួនយើងមួយហើយយើងបើកផ្លូវ3ហើយវាវិញបាន់ហ្នឹងក្នុងជីវិតនេះកុំឲ្យចាប់នេះចាប់នោះអត់ប្រកបណាមួយអានឹងគ្រោះថ្នាក់ដួលទាំងអស់អញ្ចឹងបើស្រឡាញ់ចូលចិត្តណាមួយទៅផ្លូវមួយហ្នឹងកុំលូបចង់ឲ្យផែនដីមួយទាំងមូលខ្លួនឯងឥឡូវហ្នឹងយើងអត់ទាន់មានសមត្ថភាពធ្វើទាំងអស់ហ្នឹងទេធ្វើណាមួយឲ្យប្រកបពជាឲ្យបានជោគជ័យចាំទៅមួយទៀតបកគលការងារហ្នឹងឲ្យអ្នកណាអ្នកគ្រប់គ្រងទៅយើងទៅមើលអភិវឌ្ឍអាមួយទៀតឲ្យបានរឹងប៉ឹងទៅហើយចង់ពង្រីកប្រមាណពង្រីកទៅប៉ុន្តែឥឡូវនេះឲ្យប្រកបពជាហើយសម័យសម័យទេនតាយចង់ច្រើនផ្លូវពេកអាហ្នឹងវិលគួរយើងឯងវិលគួរក្បាលយើងឯងអត់បានសម្រាប់ជោគជ័យហើយអស់កម្លាំងទៅមុខលែងរួចចាស់អញ្ចឹងកំណត់គោលដៅជីវិតនឹងកុំឲ្យវាច្រើនហួសពីសមត្ថភាពដែលយើងធ្វើបានបើកំណត់ចាស់ប៉ុណ្ណាធ្វើមួយម្ដងឲ្យប្រកបពជាឲ្យបានជាសច្ចការសិនចាំទៅមួយទៀតកុំឲ្យលុំខ្លុងខ្លុងទៅដួលទាំងអស់អានឹងបើនិយាយពីស្ទូងស្រូវវិញអ្នកខ្លះចាប់ជប់អូលឿនណាស់ប៉ុន្តែចេញតែពីស្រែទៅអាលឿងគុំស្រូវនឹងអស់អាលីងពីព្រោះវាអត់ដោតអីអីចូលក្នុងអាចបណ្ណាស់ហ្នឹងអាស្រែហ្នឹងឲ្យជ្រៅអីណែតស្ពុលវិញមកអាហ្នឹងអត់បានជាសាច់ការអីទេការងារមិនប្រកបពជាអញ្ចឹងចាប់មួយណាឲ្យប្រកបមួយហ្នឹងឲ្យបានសម្រេចឲ្យបានជោគជ័យចាំទៅមួយទៀតហើយចង់បើក business ប្រមាណបើកទៅប៉ុន្តែធ្វើមួយម្ដងកុំឲ្យខ្លួនឯងមិនទាន់រឹងផងចេះតែលោតតាមគេវាដួលទាំងអស់ចឹងទៅ